សួរចង្យំទីបំផុតរោងនឹងឃើញហើយខ្ញុំទោះអាការនឹងបកស្រាយហេតុអីបានជានាងសម្លាប់បងប្រុសខ្ញុំចង្យំអូនឆាប់និយាយតើហេតុអីបានជាអូនសម្លាប់ស៊ីប៉ាប៉ាអូនឆាប់បកស្រាយតើបានមិនអញ្ចឹងទេតើបងស៊ីនឹងសម្លាប់អូនហើយបំណងជឿមត្រូវសងសឹកវាជាច្បាប់ពិភពគុណឬនេះខ្ញុំដឹងតែសុងយងត្រូវគេប្រាប្រាស់ទេនេះមិនមែនស្ម័គ្រចិត្តទេឬនេះលោកគូតយល់យងយកបាត់បងសារជាតិដូចសិនអីអញ្ចឹងនេះនិយាយអីហ្នឹងខ្ញុំមានបាត់បងសារជាតិអីណាកុំនិយាយច្រើនអ្នកណារៀងខ្ញុំខ្ញុំសម្រាប់នៅនោះលោកបងជួយចាប់រត់ចូលជួយមកដល់ហើយលោកម្ចាស់ពួកគេយ៉ាងម៉េចទៅហើយកាពិតស៊ីយិនដេញតាមស៊ូយងយងហើយនៅពេលចង់សម្លាប់នាងឈូលរឿងបានចេញមករៀននៅពេលដែលពួកវារៀបនឹងប្រយុទ្ធគ្នាយើងជិតបានទទួលផលទៅហើយនោះស្រាប់តែមានខ្យល់ព្យុះមកគូសយកពួកវាទៅបាត់ហើយក្នុងមួយប្រព្រឹត្តនៃសុខមិននឹងជាពួកវាទៅណាបាត់អូតើពួកវាមានសង្ឃឹមរស់ទេតាមធ្វើដៃពួកវាប្រហែលជាអត់អីទេក៏ប៉ុន្តែអត់ទឹកអត់ស្បៀងទោះជាដៅអីលើលោកនេះក៏ដោយឬក៏មហាចៅឈូលហឹងក៏រស់មិនហួសពី3ថ្ងៃដែរឈូលហឹងមិនស្មានថាវាខ្សាច់នេះជាកន្លែងកັບខ្មោចឯងសោះរកបានតែប៉ុណ្្នឹងទេតែប្រសាចង្អត់អ្នកទៅទីណាណាអត់ឃើញទេសិញអឺយងយងហុងសៀវហូទិហូហើយអ្នកនាំផ្លូវបាត់ទៅអស់តែនឹងមិនតាន់ឃើញសាក់សោះប្រហែលជាត្រូវខ្យល់គួយទៅកន្លែងផ្សេងលោកបងគិតទៅណានេះខ្ញុំទៅទៅរកសញ្ញាបើលោកបងធ្វើអ្វីឈឺឆាប់បែបនេះមានតែផ្លូវស្លាប់ប៉ុណ្ណោះបើខ្ញុំស្មោះមកខុសទេពួកយើងត្រូវខ្យល់គួយមិនដល់កណ្ដាលវាខ្សាច់ទីនេះទើបយើងជិះវិជ្ជាគុណប៉ុណ្ណាក៏អត់ប្រយោជន៍ដែររបស់ដែលយើងអាចពឹងពាក់បានគឺមានតែទឹកហើយនឹងស្មារតីកម្លាំងកាយលោកបងឈឺឆាប់យ៉ាងនេះប្រហែលជាមិនអាចត្រាំដល់ភ្លឺទេយើងសម្រាប់ផ្លេតសិនទេចាំកទីតអាកាសធាតុវាខ្សាច់ដូចទឹកចិត្តស្រីកមុំចឹងពេលដឹកដាំអាចធ្វើបេះដូងយើងរលាកអស់តែពេលដឹកគ្មានមេត្តាវិញខ្សែភ្នែករបស់គេអាចធ្វើយើងកក់ចិត្តទឹកកករបងដូចជានិយាយពីសិញអីនេះជំនួសគ្រូសាស្ត្រីក៏ជាប្រពន្ធខ្ញុំដែរនាងមានរវល់នឹងប្រុសដតៃទៀតខ្ញុំយល់ថាជារឿងធម្មតាទេនេះច្បាស់ជាត្រូវយុទ្ធសាស្ត្រសំណងលោកបងនឹងទេដំបូងវាជាសំណងមិនមែនជាយុទ្ធសាស្ត្រអក្រក់ទេអ្នកដែលបង្កើតយុទ្ធសាស្ត្រសំណងនេះការពិតគឺចង់ប្រើយុទ្ធសាស្ត្រនេះមកព្យាបាលជំងឺផ្លូវចិត្តរបស់មនុស្សនាងអត់មានជំងឺទេពេលនេះពិតចន់មែនបើយើងអាចរកឃើញសញ្ញាវិញលោកអាចយកប្រឹងខ្ញុំរឿងមួយបានទេកុំឲ្យនឹងស្មោះវិញជារឿងរហូតឲ្យនឹងស្អប់ខ្ញុំអស់មួយជីវិតសម្រាប់ផ្លេសិនទេចាំដល់ភ្លឺចាំចេញទៅរកពួកគេអ
ឈូលហឹងលបងសន្យាខ្ញុំរឿងមួយបានទេបើខ្ញុំស្លាប់នៅលើវាខ្សាច់លបងនឹងមានឱកាសរកឃើញស៊ីញអឺវិញសូមលបងជួយដោះយុទ្ធសាស្ត្រសំណំនាងផងឲ្យនាងបំភ្លឺខ្ញុំទៅចុះលឹមភូមិស៊ីមិនសមមិញប្រយុទ្ធជាមួយខ្ចប់ជក់អស់មួយថ្ងៃសម្រាប់អស់មួយយប់ឥឡូវមានកម្លាំងវិញហើយយើងគួរតែបន្តដំណើរទៀតទេបងលឹមភូមិស៊ីយកមិនដែរខំក្អប់ជំនឿណាហាត្រឹកខ្ចប់គួយត្បាត់ហ្នឹងមិនសមទេប្រកាសចំណុចចិត្តហ្នឹងប្រកាសចំណុចក្បាយហ្នឹងលឹមភូមិស៊ីលោកអីទេថងក្រមនឹងសំខាន់ណាស់តើសេចក្ដីជួលលោកមែនទេលោកមិនភូមិស៊ីលោកត្រូវពឹងមែនទេសមរតែជាមានដំណំសំណាញ់មិញបានដាក់ពឹងក្នុងខ្លួនខ្ញុំបើចង់រារាំងនឹងកើពឹងនេះក្នុងមួយខែខ្ញុំត្រូវសំណុំពរថងក្អប់គេមួយមិនយ៉ាងទៀតថងក្អប់នេះបើសិនជាយើងនៅឃ្លាតឆ្ងាយពីវាដល់កើពឹសវានឹងរើឡើងហើយនេះស្រមោក៏គម្រាមលោកធ្វើការគេរឿងប្រយុទ្ធគ្នាក៏ជាគំនិតរបស់គេដែរត្រូវហើយលោកមិនភូមិស៊ីបើយើងរត់ដល់គ្មានគោលដៅអញ្ចឹងប្រហែលត្រូវខាពេលអស់ច្រើនណាស់ឥឡូវចេះចុះលើកទៅមុខបន្តិចទៅពេលដែលលោកអន់ឈឺសំដៅមកវិញយឺតៗយើងសាមើលប្រមាណកន្លែងហើយនឹងបរិវេណរបស់វាកន្លែងកណ្ដាលនោះគឺជាកន្លែងថប់ក្រោមនោះហើយប្រហែលជានៅម្ដុំនេះអ្នកទាំងពីរកំពុងតរករបស់នឹងមែននេះគឺរបស់នឹងមែនទេសូមអរគុណលឹមភូមិស៊ីលោកតស្របទេតើលោកជាអ្នកណាដែរខ្ញុំតកុលហ្វាក់ចង់ត្រឡប់ទៅកត់សម្ពន្ធខ្លួនវិញតែជួបនឹងខ្យល់ភ្ជុំពួកលោកក៏អញ្ចឹងដែរនឹងហើយពួកខ្ញុំជុំគ្រោះថ្នាក់មិនស្លាប់ប៉ុន្តែពួកខ្ញុំវិញផ្លូវហើយអញ្ចឹងយើងធ្វើដំណើរជាមួយគ្នាទៅខ្ញុំចាំអន្តរាគមន៍មុខមិនឆ្ងាយប៉ុន្មានមានកន្លែងមួយឈ្មោះថាលីជើងយើងទៅយកទៅក្លឹបហើយចាំធ្វើដំណើរទៅទៀតបើចឹងប្រសិនណាតើទៅតាមណាទៅខាងនោះសូមអរគុណលោកហើយលោកមិនទេបើចឹងដល់ទៅពឹងដល់កែរបស់លោកគឺខ្ញុំសុំទៅតតដៃចង់ឲ្យពឹងរើលឹងគឺងាកទៅផ្ងាប់បាត់ដៃលោកនៅចង់រកសឹកគងស៊ីអឺទេទេចាលោកច្រឡំទេមិនដាយយូរហើយមិនតដល់អញ្ចឹងមិនច្រឡំទេគឺនៅទីនោះមិននឹងច្រឡំទេចិត្តដល់ហើយសម្រាប់ផ្លែសន្តិអឺលោកចាត់ការឬខ្ញុំចាត់ការលោកចောက်ខ្ញុំសម្រាប់ជួលលឹងប្រកបអីសម្រាប់ហើយយើងទៅរកសិកុងសិអូភ្លីបបន្ទាប់មកចាក់ចេញពីវាខ្សាច់ខ្ញុំអាចរកពលលោកឃើញក៏អាយរ៉ូសឹកខំសិញអើឃើញដែរលោកមិនជឿខ្ញុំប្រកបដែរលោកអាចដឹងព្រះផ្ដាប់ជាមួយនឹងវាលើវាខ្សាច់បានដែរសៀអ៊ីយិតលោកគួរតែឆាប់សម្រាប់ចិត្តអ្នកដែលចង់សម្រាប់ជឿលឿនមានច្រើនណាសុទ្ធតែវាលវល់នឹងអស់សង្ឃឹម